Nang treni del presahakum nai noam o yung korup bon luk dom kang som deng kretrei aik ni tia pelvelier mui do pisse den bei o yung chol ne knong prechun robo prechimcha ne knong tivet robo prechimcha yung tia Chris Borisat yung choap chimui prechimcha del tia prebeida prebotra nang premiendo visot posamba po on pon cham sanya del yung tutul pi opung madai mun ke bong ku sanya churchkan hel mun yung rin bopet preni mari mun yung rin au prebeida yung kiom yung trote chol no klonka atitan robo yung doi ku sanya doi preniem prebeida prebotra nang premiendo visot et chunkal yung chete ku do tia tom loab no le klun robo yung ponte ne pel yung ku sanya churchkan yung ne kunte pre Yesu del soiti bonkut ponte yung yei doi preniem prebeida prebotra nang premiendo visot dus tu be yung atso kat ven sngai pohel yung atso deng klun ponte tampet no pel nang yung kompon proka kiom tia Chris Borisat kiom tu le prechimcha te mui ankut del min prebeida prebotra nang premiendo visot del tia bei ong no klon mui ong ba ni tia kenet vichi robo prechimcha mui bok sma nang mui ba men sma nang bei do sa yat min pre beite es rap yung jungal yung time preni maritiet bun ba Santa Joseph muitiet pramai ba pote yemin te muia prechimcha del solanyung do sa prechimcha solanyung yang klang na pre ong ban keung pon mandong yung vongveng plau pon mandong yung da doi mendeng klun do se prechimcha do tia ban chukbal do sa prechimcha del tia prebeida ban bankat yung o tia boro to tia satrei o min segedei sok o min sope menkol o min segedei rikchmra no klon klun robo yung ponte pon mandong yung da ko plaut un peu ba vongveng play prechimcha epel yung mul provatsa na ikason kru yung kun ohai Adam Eva Cain Abel Kroi mo min lok Noé del kut kom son kru monolog do sa monolog vongveng ohai pontai prechimcha min prehartei otmot chimu yung nang prechimcha ban chak prebotra ku pre Yesu toal o ye mo dan beit fedomna chimu yung chimu ya monolog dan bei nai noam o yung chol no klong tivet robo prechimcha taim tiet del min prebotra chimu yung nang trani ban zdap no pel pre Yesu ban lang tan boromesok yung ta eloni yung vongveng tiet do sa yung pre Yesu medong tiet pontep tuitewin pre Yesu ban protien ei previendo visot dan bei o yung fedomna to tiet do yung squal prechimcha time tiet do yung min kom lang time tiet do yung popeng do segedei solan del mo pi prechimcha dan bei o yung tia Chris Borisat no pel yung ban tutul piti chumuitek at chamte do sa no pel nu kmeng yung ban tutul piti chumuitek kiom chirmuitek kon no knongiem prebeida prebotra nung premiendo visot yung popeng doi kom lang no klong prechimcha nung trani del yung tutul premiendo visot ku kom lang time tiet dan bei o yung to tia ei Chris Borisat reng moam no klong tivet robo yung nung Chris Borisat reng moam ku Chris Borisat del popeng doi ei segedei son kem masan men no tankok yung ban korup ei morna saksei mineita Chris Borisat mui chumnun do tia lokchmarsala do tia lokchmarsalem do tia bongsrei mui chumnun tia pise kan bongsrei upakarakun bongsrei lidi do tia Chris Borisat mui chumnun del ban let bong chaul samra prechimcha en opel nu kiom ban yeto Chris Borisat multo yung ban fedomna pich nam le kompanya covid opambun pon mandong yung bat segedei son kem yung chol vi hier men ban et je pise no kron konori robo yung min bo pisau dai pon man kai yung ban bet fier men ai chol vi hier bante yung ban min ka tuklumba no kron ka roxy pon man kai ban bet psa dai yung pi ba roxy menten to se yung ban chup tuklumba chiran no kron pich nam konomo
ប៉ុន្តែទោះបីយើងមានទុក្ខលំបាកក៏ដោយពេលយើងមើលឃើញមរណសក្តិរបស់យើងនៅក្នុងសម័យខ្មែរក្រហមដែលប្រជាជនរបស់យើងបានស្លាប់ជាង2លាននាក់នៅពេលនោះយើងត្រូវតែនឹកឃើញទុក្ខលំបាកយ៉ាងធ្ងន់ធ្ងរការរកស៊ីក៏អត់មានទេម្ហូបអាហារក៏មិនគ្រប់គ្រាន់ទេធ្វើការយ៉ាងហត់ប៉ុន្តែអត់មានអីញ៉ាំគ្រប់អត់មានមន្ទីរពេទ្យដើម្បីមើលសុខភាពអត់មានសាលារៀនដើម្បីទៅរៀនអត់មានអីសោះអត់មានដាលេងអត់មានសុខទុក្ខគ្នាមានតែធ្វើការហត់នឿយនៅតាមវាលស្រែកាយដេកដាំស្រោប៉ុន្តែអត់មានអីធ្វើដើម្បីណែនាំឲ្យយើងមានសេចក្តីសុខសោះប៉ុន្តែបានឆ្លងពត់រហូតដល់សពថ្ងៃព្រះសាគុំរបស់យើងនៅមានជីវិតដោយសារអីដោយសារយើងជាគ្រីស្ទបរិស័ទយើងពុបពេញដោយសេចក្តីសង្ឃឹមនៅថ្ងៃនេះបានស្ដាប់យ៉ាងច្បាស់លាស់នៅក្នុងអត្ថបទទី2នៅក្នុងអត្ថបទទី2លោកប៉ូលបានអប់រំយើងព្រោះតែព្រះគ្រីស្ទនឹងដោយសារជំនឿយើងមានមីគាចូលទៅកាន់ជីវិតថ្មីហើយយើងក៏ស្ថិតនៅក្នុងជីវិតថ្មីនេះយ៉ាងខ្ជាប់ខ្លួនទាំងខ្ពស់មុខដោយសង្ឃឹមថានឹងបានទទួលសេរីរុងរឿងរបស់ព្រះជាម្ចាស់នេះជាបទពិសោធន៍របស់មរណសក្តិរបស់យើងទោះបីពិបាកក៏ដោយទោះបីអស់សង្ឃឹមក៏ដោយគេដឹងថាគេមានសេចក្តីសង្ឃឹមមិនមែនដោយសារសេចក្តីសង្ឃឹមដោយសាររកស៊ីបានមិនមែនសេចក្តីសង្ឃឹមដោយសារដាតនាតន័យក៏បានដែរសេចក្តីសង្ឃឹមដោយសារទទួលសេរីរុងរឿងរបស់ព្រះជាម្ចាស់បងប្អូនជាទីស្រឡាញ់យើងជាគ្រីស្ទបរិស័ទនៅក្នុងសម័យដែលមានសុខសន្តិភាពឯប៉ុន្មានដងយើងបាននិយាយយ៉ាងច្បាស់អរគុណសន្តិភាពនិងសន្តិភាពនោះណែនាំឲ្យជួនកាលយើងភ្លេចគោលដៅនៃជីវិតរបស់យើងសេចក្តីសុខសាន្តសម្រាប់យើងជាគ្រីស្ទបរិស័ទមិនមែនតែយើងរកស៊ីបានយើងដើរលេងបានយើងមានលុយចាយបានយើងមានម្ហូបច្រើនញ៉ាំចែកហួសហេតុជិះពុះទៀតមិនមែននឹងទេសេចក្តីសុខសាន្តរបស់យើងគឺនឹងដឹងថាយើងមានព្រះជាម្ចាស់ដែលស្រឡាញ់យើងដឹងថាយើងមានផ្លូវនៅថ្ងៃអនាគតនៅក្នុងឋានបរមសុខដែលព្រះជាម្ចាស់ទទួលស្វាគមន៍យើងដឹងថាយើងមានសមត្ថភាពដើម្បីស្រឡាញ់បងប្អូនឯទៀតនេះជាសេចក្តីសង្ឃឹមរបស់យើងហើយនេះហើយយើងអានអត្ថបទរបស់លោកប៉ូលតទៀតលោកប៉ូលគាត់ថាពិតមែនយើងរងទុក្ខវេទនាយើងរងទុក្ខលំបាកក៏ប៉ុន្តែទុក្ខវេទនាណែនាំឲ្យយើងជាអត់ធ្មត់ការអត់ធ្មត់ណែនាំឲ្យយើងជាស៊ូទ្រាំការស៊ូទ្រាំណែនាំឲ្យយើងមានសេចក្តីសង្ឃឹមនេះជាជីវិតមរណសក្តិពីដើមវេទនាប៉ុន្តែអត់ធ្មត់ណែនាំឲ្យតស៊ូណែនាំឲ្យមានសេចក្តីសង្ឃឹមដើម្បីទៅមុខដោយសារដឹងថាអនាគតរបស់យើងគឺព្រះជាម្ចាស់ផ្ទាល់ទោះជាយើងមិនដឹងនៅពេលនៅក្នុង COVID-19 តើយើងបានគិតអីជួនកាលយើងមើលអត់ឃើញអនាគតដោយសារបើកទ្វារវិញបើកទៀតបើកព្រំដែនវិញបើកទៀតបើកផ្សារវិញបើកទៀតទោះជាប៉ុន្មានខែកន្លងមកយើងវង្វេងអស់ហើយហើយយើងអត់ដឹងអនាគតយើងទៅណាអនាគតនៅក្នុងលោកីនេះអនាគតនៅក្នុងសង្គមនេះប៉ុន្តែប្រសិនបើយើងពិចារណាយើងជាគ្រីស្ទបរិស័ទអនាគតនឹងមានជាអនាគតស្ថិតទេសេរីរុងរឿងរួមជាមួយព្រះជាម្ចាស់នេះជាសេចក្តីសង្ឃឹមរបស់យើងដែលយើងទទួលដូច្នេះថ្ងៃនេះបងប្អូនជាទីស្រឡាញ់តើយើងធ្វើដូចម្តេចដើម្បីថែរក្សាសេចក្តីសង្ឃឹមនឹងថ្ងៃនេះជាថ្ងៃពិសេសដោយសារពូនរបស់យើងប៉ុន្មាន45នាក់នឹងទទួលព្រះអំណោយជាងដែលមកពីព្រះវិញ្ញាណដ៏វិសុទ្ធនឹងព្រះអំណោយជាងនេះគឺអីខ្ញុំរំលឹកទី1មានប្រាជ្ញាឆ្លៀវវៃទី2ពិចារណាដឹងខុសដឹងត្រូវទី3ដឹងសេចក្តីពិតទី4មានសេចក្តីអង្អាចមានតែសេចក្តីក្លាហានទី6យើងប្រព្រឹត្តការណែនាំរបស់ព្រះវិញ្ញាណទី7យើងគោរពកោតខ្លាចព្រះបិតានេះជាអំណោយដែលយើងទទួល
ជាអំណោយទាំង7ដែលយើងទទួលថ្ងៃនេះប្រាជ្ញាឆ្លៀវវៃដឹងខុសដឹងត្រូវសេចក្តីពិតយោបល់ល្អចិត្តក្លាហានព្រះវិញ្ញាណដ៏វិសុទ្ធដែលណែនាំយើងនឹងគោរពកោតខ្លាចស្រឡាញ់ព្រះបិតាអំណោយនេះអត់និយាយអំពីរកស៊ីបានដើរលេងបានសบายបានអត់ទេនិយាយអំពីអ្វីដែលសំខាន់បំផុតសម្រាប់ជីវិតរបស់យើងហេតុនេះហើយនៅក្នុងកាលៈទេសៈណាក៏ដោយទោះបីពិបាកក៏ដោយទោះបីស្រួលក៏ដោយទោះបីមហាកំពូលនៃយ៉ាប់ក៏ដោយទោះបីយើងលែងដឹងខ្លួនអស់ហើយក៏យើងមានព្រះវិញ្ញាណដ៏វិសុទ្ធនេះដែលជាអំណោយដែលណែនាំឲ្យយើងឆ្លងផុតទុក្ខលំបាកទាំងអស់ដូច្នេះពេលលោកប៉ូលនិយាយអំពីនឹងនិយាយអំពីវេទនាណែនាំឲ្យយើងមានចិត្តអត់ធ្មត់ណែនាំឲ្យយើងស៊ូទ្រាំណែនាំឲ្យយើងសេចក្តីសង្ឃឹមយើងអាចធ្វើបានដោយសារយើងភ្ជាប់ជាមួយព្រះវិញ្ញាណដ៏វិសុទ្ធដ៏ពិតប្រាកដដូច្នេះថ្ងៃនេះជាអំណោយដែលយើងទទួលប៉ុន្តែដើម្បីរស់នៅក្នុងជីវិតប្រចាំថ្ងៃតើយើងត្រូវធ្វើដូចម្តេចដើម្បីទៅមុខបាទថ្ងៃនេះយើងគោរពព្រះត្រីឯកនឹងបងប្អូនដែលមើល Facebook ឬជាប់ជាមួយខ្ញុំនៅក្នុង WhatsApp បានឃើញរូបនឹងដែលជារូបដែលបង្ហាញអំពីព្រះវិញ្ញាណដ៏វិសុទ្ធម្យ៉ាងបាទយើងធ្លាប់ឃើញរូបនេះអត់នេះជារូបដែលតិចតងនឹងលោកអាប់រ៉ាហាមដែលទទួលភ្ញៀវ3នាក់ចាំមើលអត់នៅក្នុងរឿងហ្នឹងមានថ្ងៃណាមួយលោកអាប់រ៉ាហាមកំពុងអង្គុយនៅក្រោមដើមឈើនៅមានភ្ញៀវ3នាក់មកសួរសុខទុក្ខលោកអាប់រ៉ាហាមបានរៀបចំជប់លៀងឲ្យពួកគាត់នឹងមុន3នាក់នោះដែលគាត់ដែលស្គាល់ទេចេញទៅដំណើរតទៀតគេប្រាប់លោកអាប់រ៉ាហាមគេប្រាប់អីបន្តិចទៀតយាយសារ៉ាដែលអាយុ90ឆ្នាំជាងដែលជាយាយអាទៀតនៅមានផ្ទៃពុះនៅមានកូនហើយនៅពេលនោះយាយសារ៉ាសាយល្បីនៅក្នុងសម្ព័ន្ធមិត្តភាពចាស់នៅក្រោយមកកើតឡើងមែនយាយសារ៉ានោះបានផ្ទៃពុះបានឆ្លងកូនមួយដែលឈ្មោះអីអ៊ីសាកអាប់រ៉ាហាមសារ៉ាអ៊ីសាកនឹង3នាក់នោះជា3នាក់ដែលប្រាប់ដំណឹងល្អនឹងមិនមែនទេវទូត Gabriel s'en imprégné Marie គឺ3នាក់ហើយ3នាក់នេះយល់ថាគឺព្រះជាម្ចាស់ផ្ទាល់នៅថ្ងៃនឹងគឺព្រះជាម្ចាស់ផ្ទាល់ព្រះបិតាព្រះបុត្រនិងព្រះវិញ្ញាណដ៏វិសុទ្ធដែលមកជួបជាមួយលោកអាប់រ៉ាហាមហើយនៅពេលនោះគេបានរួមតុហូបបាយជាមួយគ្នានិងលោកអាប់រ៉ាហាមបានស្វាគមន៍គេដូច្នេះគេមាន3ចំណុចសម្រាប់យើងដើម្បីរស់នៅក្នុងសេចក្តីសង្ឃឹមបច្ចុប្បន្ននេះពេលយើងមើលការជួបលៀងនេះជាមួយលោកអាប់រ៉ាហាមមិនស្គាល់គេប៉ុន្តែជាមួយគាត់ស្វាគមន៍យ៉ាងរ៉េតេទីពីរគាត់ចែករំលែកម្ហូបអាហារដែលគាត់មានដល់គេនិងទី3នៅពេលគេកំពុងអបបាយគាត់ធ្វើបំរើគេដូច្នេះនេះជា3ចំណុចដែលខ្ញុំចង់ឲ្យបងប្អូនទុកនៅក្នុងដួងចិត្តរបស់យើងដើម្បីរស់នៅជាគ្រីស្ទបរិស័ទស្វាគមន៍យ៉ាងរ៉េតេបងប្អូនឯទៀតដោយសារនៅក្នុងបងប្អូនឯទៀតយើងមានវត្តមានរបស់ព្រះជាម្ចាស់ចែករំលែកអ្វីដែលយើងមានដល់បងប្អូនមិនមែនតែលុយប៉ុន្តែមហោបអាហារពេលវេលាសេចក្តីស្រឡាញ់ការសុខទុក្ខលើកទឹកចិត្តចែករំលែកកុំឲ្យយើងទុកអំណោយដែលយើងមាននៅក្នុងជីវិតរបស់យើងអំណោយសប្បាយសេចក្តីសុខដែលយើងមានចែករំលែកជាមួយបងប្អូនឯទៀតនឹងបំរើបងប្អូនឯទៀតអូខេមានសេចក្តីសុខការបំរើមិនមែនរបៀបលោកីទេការជួយមិនមែនរបៀបលោកីទេទោះបីជាភាសាខ្មែរគេបំរើនៅពេលលោកឪពុកហៅកូនជួយធ្វើការនៅក្នុងភាសាគូមួយក្មេងៗគេប្រើពាក្យអីលោកប្រើយើងប្រើលោកប្រើពាក្យប្រើពិបាកស្ដាប់ណាមិនប្រើទេយើងបំរើដោយសេចក្តីស្រឡាញ់យើងជួយដោយសេចក្តីស្រឡាញ់មែនទែន
มันพระดับไปรีบจอมกาพระดับไปสมอาดวิฮีพระดับไปดับไปเจด้อาเทพระดับไปเชียงอาเทยังเชียงโดยนอนสบายไม่เปียรู้นะนี่จะชีวิตของยังจะคริสบริษัทเซ็งปีโลเกย์อะเดลช่วยอัดกัดลอยเตสำคัญบันลอยเธอพุทธธรรมปัดมันสำคัญเตอรงวางคือประชิมจับตัวแต่สิ่งนี้ยังมีใบชมรถนี้สวากุมใจครุมเล็กนึ่งบ่มราแต่สิ่งนี้ยังอธิษฐานสำหรับขี้ตัววินเตโมเอายังโจลบนติกมันองเนื้อขนงประชิมจับรบยังเดลชีพระบิดาพระบุตรนึงพระวิญญาณวิสุทธิ์เดลชีเตสโลานยังฮูพรมแดงเดลยังไอซ์มันบานพระชิมจับเดลนายนวมเอายังเจ้าที่คริสบริษัทยังสักกรรมเดลชีสวาคุมยังเรเตเดลชีใจครุมเล็กนั่งเดลชีบ่มราปีกำลังกายกำลังเจ็ดปีเสกได้สลายบ่มปวดไอเทียเจนิตสมพระชิมจับปฏินโปยังแต่ดับไปยังบนโต๊ะดำน้ำในครองโลกนี้นั่งเอายังรู้ในครองเสกได้สกเจนิตอาเมน